សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះជួបជាមួយខ្ញុំសុជាតិបន្តទៀតថ្ងៃនេះយើងជជែកគ្នាអំពីអត្ថន័យនៃ phrase as far as ណា as far as ដែលជាសំណុំពររបស់គ្នាយើងចំនួន4នាក់ឲ្យខ្ញុំពន្យល់អំពីអត្ថន័យនៃពាក្យ as far as នេះអញ្ចឹងថាតើពាក្យ as far as ហ្នឹងមានន័យថាម៉េចណាមានន័យថាម៉េចនេះគឺជាសំណុំពររបស់ឈិលខុនណាឈ្មោះឈិលខុនឈ្មោះ Mr. Virom ហើយនឹងឈ្មោះ Mr. ច័ន្ទវុធីហើយនឹងមួយទៀតគឺប៊ុនដាលីនណាដែលបានស្នើឲ្យខ្ញុំពន្យល់អត្ថន័យនៃពាក្យ as far as នេះអូខេសូមកុំភ្លេចជួយចុច like ផងបើអ្នកនរគ្នាគិតថាវីដេអូដែលខ្ញុំបានធ្វើកន្លងមកគួរតែធ្វើបន្ថែមទៀតហើយមួយទៀតបើអ្នកណាដែលមិនទាន់បានចុច subscribe សូមកុំភ្លេចជួយចុច subscribe ដើម្បីទទួលបានមេរៀនថ្មីៗដែលខ្ញុំនឹងផុសជាបន្តបន្ទាប់អូខេតោះយើងចាប់ផ្ដើមចូលមើលតែម្ដងដើម្បីកុំឲ្យខាតពេលអញ្ចឹងខ្ញុំសូមលើកយកអត្ថន័យចំនួន3នៃពាក្យ as far as នេះណាអត្ថន័យចំនួន3មកបង្ហាញអ្នកនរគ្នាអញ្ចឹងអត្ថន័យទី1 as far as ហ្នឹងបកប្រែថាបើតាមណាបើតាមដឹងយល់ឬក៏គិតអីចឹងទៅណាទី2គឺ as far as ហ្នឹងមានន័យថាបើនិយាយអំពីចុចអីចឹងទៅណានៅខាងក្រោមខ្ញុំនឹងបង្ហាញអំពីទម្រង់ប្រយោគហើយនឹងអត្ថន័យនៃការបកប្រែហើយនឹងឧទាហរណ៍ជាច្រើនណាហើយទី3គឺ as far as ហ្នឹងបកប្រែថារហូតដល់ឬក៏ឆ្ងាយបំផុតអីចឹងទៅអូខេតោះយើងចាប់ផ្ដើមចូលមើលតែម្ដងអញ្ចឹងas far as អត្ថន័យទី1ណាថ្នាក់ពាក្យរបស់វាជា conjunction ណា conjunction មានន័យថាប្រយោគខាងមុខមួយប្រយោគខាងក្រោយមួយគេហៅថា conjunction ណាអញ្ចឹងវាមានប្រយោគខាងមុខ as far as មួយខាងក្រោយ as far as មួយណាអញ្ចឹង as far as អញ្ចឹងបកប្រែថាបើតាមឧទាហរណ៍បើតាមខ្ញុំដឹងបើតាមខ្ញុំយល់បើតាមអ្នកដឹងបើតាមអ្នកយល់អីចឹងទៅណាអូខេឥឡូវអញ្ចឹងរូបមន្តរបស់វាគឺ as far as បូកនឹង sentenceហើយនឹងបូកនឹង sentence ខាងក្រោយមួយទៀតអញ្ចឹងណាហើយ sentence ខាងក្រោយនេះពេលខ្លះអាចដាក់មកមុខបានណាអូខេឥឡូវយើងមើលតែម្ដងយើងបកប្រែថា as far as បូកនឹង sentence ហើយ comma មួយបូកនឹង sentence មួយទៀតបកប្រែថាបើតាមអ្នកណាម្នាក់ដឹងឬបើតាមអ្នកណាម្នាក់យល់ឬបើតាមអ្នកណាម្នាក់គិតអីចឹងទៅណាអូខេឥឡូវយើងមើលas far as I'm concerned ណាអរគ្នាប្រហែលជាអាសាជួបឬក៏អាសាលឺហើយខ្ញុំលឺរហូតតែម្ដងជាពិសេសនិយាយជាមួយគេប្រើភាសាអង់គ្លេសលយគេប្រើ as far as I'm concerned ណាឬក៏ as far as I know ណា as far as I'm concerned ឬក៏ as far as I know ជួបច្រើនមែនតើអាសាជួបឡើងសឹងថាឲ្យតែនិយាយមួយបរទេសភាគច្រើនគឺគេនិយាយអញ្ចឹងតែម្ដងអូខេអញ្ចឹង as far as I'm concerned ឬក៏ as far as I know ហ្នឹងបូកអានេះជាប្រយោគខាងមុខមួយនេះអូខេ as far as មកមានប្រយោគមួយហើយបាន comma មកប្រយោគមកក្រោយមួយទៀតអូខេឃើញទេណាអញ្ចឹង as far as I'm concerned បកប្រែថាបើតាមខ្ញុំដឹងឬក៏បើតាមខ្ញុំយល់ឬក៏បើតាមខ្ញុំគិតអីចឹងទៅណាអូខេខ្មែរយើងជឿបកប្រែជាទូទៅបើតាមខ្ញុំយល់ណាឬក៏បើតាមខ្ញុំដឹងណាអូខេអញ្ចឹងអាចពិតអាចមិនពិតណាព្រោះគ្រាន់តែអ្វីដែលខ្ញុំដឹងអញ្ចឹង as far as I'm concerned Socheat will get married soon ណាបើតាមខ្ញុំដឹងសុជាតិនឹងរៀបការក្នុងពេលឆាប់នេះណានេះគ្រាន់តែជាឧទាហរណ៍ទេតាមពិតខ្ញុំរៀបការហើយមានកូនមួយហើយអញ្ចឹង as far as I'm concerned សុជាតិ will get married soon បើតាមខ្ញុំដឹងណាសុជាតិណានឹងរៀបការក្នុងពេលឆាប់នេះបើតាមខ្ញុំដឹងទេប៉ុន្តែអាចពិតអាចមិនពិតប៉ុន្តែអ្វីដែលខ្ញុំដឹងបើតាមខ្ញុំដឹងគឺថាសុជាតិនឹងរៀបការក្នុងពេលឆាប់នេះអញ្ចឹងទៅណាអូខេ as far as I know ណាបើតាមខ្ញុំដឹងអានេះចំតែម្ដងសុជាតិ will get married soon សុជាតិនឹងរៀបការក្នុងពេលឆាប់នេះអញ្ចឹងយើងប្រើ as far as I'm concerned ក៏បាន as far as I know ក៏បានអូខេមានន័យដូចគ្នាអញ្ចឹងឥឡូវយើងមើលប្រយោគទី2ណា as far as I'm concerned our boss come to work today តាមដែលខ្ញុំដឹងណាមេយើងមកធ្វើការថ្ងៃនេះណាមកធ្វើការធម្មតាថ្ងៃនេះអញ្ចឹងកុំកិច្ចការប្រយ័ត្នមានរឿងប្រយ័ត្នមេចាប់បានណាអូខេអញ្ចឹងណាឬក៏ as far as I know បើតាមខ្ញុំដឹង our boss come to work today បើតាមខ្ញុំដឹងមេយើងមកធ្វើការថ្ងៃនេះណាតាមពិតល្បីថាគាត់ពីមុនថាគាត់អត់មកទេតាមពិតបើតាមខ្ញុំដឹងគាត់មកអញ្ចឹងណាអូខេ as far as I know ឬក៏ as far as I'm concerned មានន័យដូចគ្នាឥឡូវយើងមើលឧទាហរណ៍មួយទៀត
as far as I'm concerned vaccine for COVID-19 is found អញ្ចឹងបើតាមខ្ញុំដឹងវ៉ាក់សាំងសម្រាប់ COVID-19 ណាត្រូវបានគេរកឃើញហើយណាឬក៏យើងប្រើ as far as I know vaccine for COVID-19 is found បើតាមខ្ញុំដឹងវ៉ាក់សាំងសម្រាប់ COVID-19 ហ្នឹងត្រូវបានរកឃើញហើយអូខេច្បាស់ហើយអ្នកនរគ្នាសង្ឃឹមទាំងអស់នេះច្បាស់ជាងមុនហើយកុំភ្លេចជួយចុច like ផងអ្នកណាដែលមិនទាន់ចុច like ណាបើសិនជាអ្នកណាដែលមិនទាន់បាន subscribe សូមកុំភ្លេចជួយចុច subscribe ដើម្បីទទួលបានមេរៀនថ្មីៗដែលខ្ញុំនឹងផុសជាបន្តអូខេយើងអាចប្រើ as far as I'm concerned ឬក៏ as far as I know ឬក៏ as far as I can tell ណា I can tell អានេះបកប្រែថាដូចគ្នាដែរដូចខាងលើដែរប៉ុន្តែគេប្រើទម្រង់ខុសគ្នាបន្តិច as far as I can tell ហ្នឹងបកប្រែថាតាមដែលខ្ញុំអាចប្រាប់បានមានន័យថាតាមដែលខ្ញុំដឹងដូចតែគ្នាតាមដែលខ្ញុំយល់ដូចគ្នាណាព្រោះអាចប្រាប់បានលុះត្រាតែយើងដឹងឬក៏យើងយល់ត្រឹមណាគឺយើងអាចប្រាប់បានត្រឹមហ្នឹងអញ្ចឹងគេប្រើពាក្យ as far as I can tell ឥឡូវ as far as I can tell Socheat will get married soon ណាបើតាមខ្ញុំអាចនិយាយបានណា Socheat នឹងរៀបការក្នុងពេលឆាប់ៗនេះអូខេមានន័យថាបើតាមខ្ញុំដឹង Socheat នឹងរៀបការក្នុងពេលឆាប់ៗនេះ as far as I can tell បើតាមខ្ញុំដឹង vaccine for បើតាមដែលខ្ញុំអាចនិយាយបានណា can tell នឹងនិយាយបាន vaccine for COVID-19 is found វ៉ាក់សាំងសម្រាប់ COVID-19 ត្រូវបានរកឃើញហើយអញ្ចឹងទៅអូខេមួយទៀត as far as I can remember ណាតាមដែលខ្ញុំអាចចាំបានអូខេតាមដែលខ្ញុំអាចចាំបានអូខេ as far as I remember I can remember បើតាមដែលអាចខ្ញុំចាំបាន our boss come to work today មេយើងមកធ្វើការថ្ងៃនេះណាអញ្ចឹងណាអូខេកន្លែងនេះខុសពីឥឡូវប្រហែលបន្តិចដោយសារកន្លែងនេះបើប្រែថាចងចាំបានណាមានន័យថាដូចតែតាមអ្វីដែលខ្ញុំដឹងដែរតែខ្ញុំនិយាយពីការចងចាំវិញណាអូខេសង្ឃឹមទាំងអស់គ្នាយល់ច្បាស់អំពីការប្រើ as well as ក្នុងអត្ថន័យទី1ឥឡូវយើងចូលមើលអត្ថន័យទី2តែម្ដងខ្លីៗទេអត្ថន័យទី2ទី3អូខេ as far as ជា preposition ណាបកប្រែថាបើនិយាយអំពីឬក៏ពាក់ព័ន្ធនឹងណាយើងអាចបកថាចេះយើងអាចបកថានិយាយអំពីឬក៏បើនិយាយអំពីឬក៏ពាក់ព័ន្ធនឹងខាងក្រោយមាននាមអីចឹងទៅឥឡូវយើងមើលទម្រង់របស់វាអញ្ចឹង as far as បូក noun ណាបូកហើយនឹងបូកនឹង sentence ខាងក្រោយមួយទៀតអញ្ចឹងណាឥឡូវយើងមើលឧទាហរណ៍យើងបកប្រែថាបើនិយាយអំពីអ្វីមួយឬក៏ពាក់ព័ន្ធនឹងអ្វីមួយពេលយើងបកប្រែអញ្ចឹងណាអូខេឥឡូវយើងចាប់ផ្ដើមមើលតែម្ដង as far as the traffic បើនិយាយពីចរាចរណ៍វិញណាឬក៏as far as the traffic បើនិយាយពីរឿងចរាចរណ៍វិញណា I feel so tired to commute to work commute បើបែរធ្វើដំណើរទៅធ្វើការវាធ្វើដំណើរទៅមកណាអញ្ចឹងម្ដងទៀត as far as the traffic បើនិយាយពាក់ព័ន្ធនឹង traffic ចរាចរណ៍ឬក៏ណាបើនិយាយអំពីរឿងចរាចរណ៍ I feel so tired to commute to work ខ្ញុំមានអារម្មណ៍ដូចថា hell hot ឬក៏ធុញថប់ណាក្នុងការធ្វើដំណើរទៅធ្វើការដោយសារអីវាស្ទះខ្លាំងពេកអូខេ as far as the money I don't want to talk about Dara ណា as far as the money I don't want to talk about Dara បើនិយាយអំពីរឿងលុយឬក៏ណាបើនិយាយពីរឿងលុយខ្ញុំអត់ចង់និយាយអំពីតារាទេព្រោះតារាជាពាក់លុយអត់សងឬក៏យ៉ាប់ណាស់រឿងលុយឧទាហរណ៍អីចឹងទៅណាហើយសុំទោសផងឈ្មោះតារាដែលបើសិនជាខ្ញុំនិយាយទៅប៉ះពាល់មួយទៀត as far as the money ពាក់ព័ន្ធរឿងលុយ I don't want to talk about តារាខ្ញុំមិនចង់និយាយអំពីតារានោះទេណាអញ្ចឹងណាអូខេអញ្ចឹងទី3 as far as the success បើនិយាយពីរឿងជោគជ័យអូខេបើនិយាយពីរឿងជោគជ័យ I am sure I can make it I can make it បើប្រែខ្ញុំអាចធ្វើបានណាខ្ញុំអាចធ្វើបានអូខេ as far as the success បើនិយាយអំពីជោគជ័យវិញណា I am sure ខ្ញុំប្រកាសក្នុងចិត្តថា I can make it ខ្ញុំអាចធ្វើវាបានអញ្ចឹងណាគ្រាន់តែជាឧទាហរណ៍ណាខ្ញុំខ្លួនឯងហ្នឹងមិនប្រកាសទេព្រោះអត់សូវចេះដែរទេ
អូខេតោះយើងតទៅទៀតអញ្ចឹង as far as តាមពិតទៅប្រយោគពេញរបស់ប្រយោគខាងលើនេះណាអរគ្នាឃើញ as far as មកនាមហើយប្រយោគខាងក្រោយ as far as បូកនាមហើយប្រយោគខាងក្រោយអញ្ចឹងក្នុងប្រយោគនាមនោះតាមពិតពេលខ្លះគេទៅសេងចេះ as far as traffic is concerned ណាឬក៏ as far as the money is concerned ឬក៏ as far as the success is concerned គេមានពាក្យ is concerned នឹងពីក្រោយប៉ុន្តែ is concerned នឹងត្រូវបានគេលុបចោលអញ្ចឹងណាត្រូវបានគេលុបចោលទៅឃើញតែ as far as បូកនឹងនាមហើយបូកនឹង sentence ខាងក្រោយហ្នឹងអញ្ចឹងណាអូខេតែមានន័យដូចគ្នាណាបកប្រែថាបើនិយាយអំពីរឿងអ្វីមួយណាអាចរឿងចរាចរណ៍អាចរឿងលុយអាចរឿងជោគជ័យអីចឹងទៅអូខេឥឡូវយើងចូលមើលទី3ណាទី3អញ្ចឹង as far as ហ្នឹងជា preposition បកប្រែថាឆ្ងាយបំផុតឬក៏រហូតដល់និយាយពីចំណុចឬក៏កន្លែងចុងបំផុតឬក៏កន្លែងណាមួយណា as far as បូក place ណាអូខេឬក៏ distance អូខេឧទាហរណ៍ I walk as far as the independent monument independent monument បកប្រែថាវិមានឯករាជ្យណា independent monument វិមានឯករាជ្យអញ្ចឹង I walk as far as the independent monument ខ្ញុំណាដើរណារហូតដល់វិមានឯករាជ្យណា I walk as far as the independent monument ខ្ញុំដើររហូតដល់វិមានឯករាជ្យណាដល់ចំណុចចុងក្រោយដែលខ្ញុំដើរទៅគឺវិមានឯករាជ្យទាំងឯងគេហៅថា as far as ខ្ញុំដើរឆ្ងាយបំផុតរហូតទៅដល់វិមានឯករាជ្យអូខេ I run as far as 10 kilometer ណាខ្ញុំរត់ណារហូតដល់10គីឡូឬក៏ខ្ញុំរត់ឆ្ងាយបំផុតរហូតដល់10គីឡូឯណោះចង់និយាយអញ្ចឹងណាអញ្ចឹង I run as far as 10 kilometer Okay we decide to walk together as far as the AEON tree ណាអញ្ចឹងយើងសម្រេចចិត្តដើរជាមួយគ្នារហូតទៅដល់ផ្សារ AEON 3ណាដើរនឹងដើរពីច្បារអំពៅទៅណាពីច្បារអំពៅទៅដល់ AEON 3សិតតែបះសក់ដែរណាអញ្ចឹង we decide ណា to walk together ពួកយើងសម្រេចចិត្តដើរជាមួយគ្នាដើរជុំគ្នាឬដើរជាមួយគ្នារហូតទៅដល់ទីតាំងចុងក្រោយគឺ AEON 3ណា AEON 3អញ្ចឹងក្នុងន័យនេះគឺ as far as ហ្នឹងបកប្រែថារហូតដល់ឬក៏រហូតដល់ឆ្ងាយបំផុតឬក៏រហូតដល់ចំណុចចុងក្រោយបំផុតហ្នឹងគឺកន្លែងណាមួយអូខេឥឡូវយើងចាប់តែប៉ុណ្្នឹងឥឡូវយើងចូល summary ណាលោកសរុបមក as far as ហ្នឹងអត្ថន័យទី1បកប្រែថាបើតាមអាចតាមខ្ញុំដឹងបើតាមខ្ញុំយល់បើតាមខ្ញុំគិតអីចឹងទៅណា as far as I'm concerned as far as I know អីចឹងទៅណា as far as I can remember តាមអ្វីដែលខ្ញុំចាំអូខេអត្ថន័យទី2 as far as គឺបកប្រែថាបើនិយាយអំពីអ្វីមួយណាអូខេបើនិយាយអំពីអ្វីមួយឬក៏និយាយអំពីអ្វីមួយណាអត្ថន័យទី3 as far as នឹងបកប្រែឆ្ងាយបំផុតឬក៏រហូតដល់អូខេអញ្ចឹងសូមអ្នកនរគ្នាជួយធ្វើលំហាត់ផងចូលបង្កើតប្រយោគចំនួន3ដាក់ក្នុង comment ដោយប្រើ clear ខាងក្រោមគឺ clear as far as នេះអូខេមួយប្រយោគ